ជាមិត្តរួមការងាររបស់សុភ័ក្រហើយខ្ញុំមានគម្រោងថ្មីចង់មកពិភាក្សាអញ្ចឹងឯងអ្ហ៎ហើយចុះក្មួយមានបានណាត់សុភ័ក្រទុកមុនអត់អូគឺគឺខ្ញុំបានខកប្រាប់នាងហើយឯងអញ្ចឹងឯងអ្ហ៎កូនស្រីមីងថ្ងៃនេះគឺជាថ្ងៃដែលគាត់ត្រូវបរិញ្ញាគេគ្រប់គ្នាអញ្ចឹងហើយប្រហែលជា1ម៉ោងអីទៀតបានគាត់ត្នេឥឡូវអញ្ចេះចុះក្មួយឯងអាចអង្គុយចាំគាត់នៅទីនេះបានទេបើមិនអញ្ចឹងទេទៅរកគាត់នៅកន្លែងបរិញ្ញាហ្មងក៏បានដែរណាឥឡូវជិះទៅបើសិនជាខ្ញុំនៅនឹងខ្ញុំគិតថារំខានដល់អ្នកមីងអញ្ចឹងខ្ញុំសុំទៅរកសុភ័ក្រតែម្ដងទៅអត់អីណាតាមចិត្តក្មួយចុះចូលទៅខាងក្នុងតិចអញ្ចឹងWe are strong and independent for our life. ពួកយើងរឹងមាំនិងមានភាពឯករាជ្យចំពោះជីវិតរបស់ពួកយើង. Nothing impossible. Dream it and make it. វាមានន័យថាគ្មានអ្វីដែលពួកយើងអាចធ្វើបានទេ. ឲ្យតែយើងមានក្តីសង្ឃឹមពួកយើងអាចធ្វើវាបានទេ. អញ្ចឹងបងបងយល់អត់?បងសាកទៅសេតាមនឹងសិនណា?ហេតុអីបានជាខ្ញុំមានអារម្មណ៍ថានាងជាមនុស្សល្អនាងជាមនុស្សត្រឹមត្រូវមិនមែនជាមនុស្សអាក្រក់ដោយដែលនរៈនិយាយទេមើលទៅនាងជាមនុស្សមានទឹកចិត្តមិនមែននៅក្បែរហើយមានគ្រោះថ្នាក់ទេតែធ្វើឲ្យមានអារម្មណ៍ថាកក់ក្ដៅបងបងទៅសេតាមនឹងសិនណាខ្ញុំសុំតែញ៉ាំទឹកបន្តិចចាំតិចទៀតខ្ញុំនឹងត្រឡប់មកវិញហើយខ្ញុំក្នុងបំណងអាក្រក់មែនទេឆាប់ចេញមកនិយាយតែខ្ញុំហៅប៉ូលីសខ្ញុំរាប់ដល់3ណាបើមិនចេញមកទេប្រយ័ត្នតែខ្ញុំខោហៅប៉ូលីសមកអើបានគឺខ្ញុំគ្មានអំណរក្រោយទេហេតុអីបានជាលោកតាមដានខ្ញុំអញ្ចឹងនេះហេបើមិនមែនជាបំណងអាក្រក់ជាបំណងស្អីវិញហ៎គឺខ្ញុំគ្រាន់តែចង់សើបពីនាងតែប៉ុណ្ណោះខ្ញុំសួរឯណាក៏បានតែខ្ញុំមិនចង់សួរទើបខ្ញុំមកទីនេះដើម្បីសើបខ្លួនឯងថានាងពិតជាអាក្រក់ដូចគេនិយាយដែរអត់ខ្ញុំថាលោកឯងដែលជាមនុស្សអាក្រក់ព្រោះថាលោកចូលចិត្តតែមើលអ្នកដទៃនៅក្នុងផ្លូវអាក្រក់រហូតខ្ញុំនៅតែប្រដងម៉ាក់ប្រដងថាលោកហ៎ប៉ុនប៉ងធ្វើអីមិនល្អដាក់ខ្ញុំនឹងចេះលេងអ
មនុស្សប្រុសរកចិត្តម៉ាក់ហេតុអីបានម៉ាក់អនុញ្ញាតឲ្យមនុស្សប្រភេទបែបនេះចូលមកក្នុងផ្ទះចောင်းកូនដែលស្គាល់គេគេគឺជាមនុស្សរកចិត្តមុននេះគេបានតាមដានកូនហើយក៏បានបំពេញកូនដែរហេតុអីក៏មិនអនុញ្ញាតឲ្យគេចូលអញ្ចឹងហាគឺគប់យ៉ាងមិនមែនអញ្ចឹងអ្នកមីងហើយកូនស្រីអ្នកមីងក៏គ្មានខុសតាងអីដែលចោតកាន់ខ្ញុំថាខ្ញុំបំពេញដែរខ្ញុំជាភៀវអញ្ចឹងខ្ញុំអាចមកទីនេះបានត្រូវទេអ្នកមីងកូនស្រីហាម៉ាក់ថាថ្ងៃហ្នឹងកូនខឹងអញ្ចឹងណាមិនបាច់នៅបរិញ្ញាសោបងបងទេឆាប់ទៅសម្រាកចុះណារឿងនេះទុកឲ្យម៉ាក់ចំណាក់ដោះស្រាយក៏បានដែរម៉ាក់តែគេមិនមែនជាមនុស្សល្អទេណាហើយម៉ាក់មិនដោះស្រាយទេតើឲ្យកូនជាអ្នកដោះស្រាយកូននឹងខកប្រាប់ប៉ូលីសថាមនុស្សដូចគេនេះគឺហ៊ានមកចូលក្នុងផ្ទះនេះស្ដាប់ម៉ាក់ទៅណាម៉ាក់ថាកូនហត់ហើយឆាប់ទៅសម្រាកទៅស្ដាប់ម៉ាក់ទៅរឿងហ្នឹងទុកឲ្យម៉ាក់ចំណាក់ដោះស្រាយវិញតែកូនតាសើមហើយនេះក្មួយប្រុសតែធ្វើអីកូនស្រីមិញបានជាគេខឹងដល់ថ្នាក់ធ្វើពុតជាអត់ស្គាល់អញ្ចឹងគឺដោយសារតែនៅក្រុមហ៊ុនមានគេនិយាយមិនល្អពីសុភ័ក្រអញ្ចឹងហើយខ្ញុំក៏មកស៊ើបមើលដើម្បីទៅប្រាប់លោកប្រធានខ្ញុំវិញខ្ញុំមកស៊ើបមើលរោគផាត់តាងថាសុភ័ក្រពិតជាល្អស័ក្តិសមពិតមែនតែយ៉ាងណាខ្ញុំក៏ត្រូវការការសហការពីអ្នកមិញដែរនៅប្រកអញ្ចឹងឲ្យតែម៉ៅវាគ្មានដំណងល្អស្អីទេប្រកាសជាចង់ធ្វើឲ្យព្រះផ្ដាស់ហើយមនុស្សតែចរិតមិនល្អចូលចិត្តវាយតម្លៃគេនៅក្នុងផ្លូវអាក្រក់តែអត់មើលខ្លួនឯងទេហេតុអីបានខ្ញុំត្រូវតែមកជួបមនុស្សប្រកបែបនេះណោះខ្លួនឯងមានគូតដងហើយទៅមកធ្វើរឿងអត់គេខ្មាស់ចង់ទៀតសូមចិត្តនេះសូមឲ្យលោកនៅតែម្នាក់ឯងដល់ចាស់កោងខ្នងគ្មានពីណាយកទៅសាធុសាធុសាធុហើយគេក៏បងនិយាយណាគេក៏ស្ដាប់មិនលឺអញ្ចឹងណាមុននេះលោកស្ដាប់ខ្ញុំមែនចង់ដឹងខ្ញុំនិយាយថាអត់ហើយហេតុអីបានលោកឈរនៅទីនេះអញ្ចឹងមកពីខ្ញុំមានសោនហើយឬមួយក៏នាងភ្លេចហើយថាទ្វារនេះមិនមែនចេញតែផ្លូវបងណាមុននេះនិយាយដើមខ្ញុំត្រូវអត់តែខ្ញុំមិនបាននិយាយដើមលោកផងហើយផលនេះខ្ញុំត្រូវនិយាយដើមលោកហ៎ឈប់កាត់អីឈួតឈួតតែឯងទៅកុំឆ្លៃដែរម្នាក់ផងមុននេះគេ
គេមានធ្វើអីអត់ល្អដាក់បងអត់បងខ្ញុំចង់មានន័យថាគេមានប៉ះពាល់ឬក៏បំពេញបងអីអញ្ចឹងអត់ទេណាចឹងមកទៅសិនហើយណាពួកឯងបងនៅមានភ្ញៀវផ្សេងទៀតគេចាំឲ្យបងកំដរសួរនាំមុននេះលួចសួរពីខ្ញុំខ្ញុំរត់យកមិនមែនរត់យប់ទេគឺរត់ថ្ងៃតែម្ដងខ្ញុំថាលោកយូរយូរទៅដូចជារោគចិត្តទៅរោគចិត្តទៅហើយនេះឆាប់ចេញពីទីនេះនៅទីនេះគ្រប់គ្នាគ្មានពីណាគេចង់ស្វាគមន៍លោកទេឆាប់ចេញពីទីនេះហ៎នាងដេញខ្ញុំឬមួយក៏នាងដឹងថាកាន់តែដេញខ្ញុំខ្ញុំកាន់តែចូលមករត់នាងឬមួយនេះជាទីសាររបស់នាងម៉េចទេចាំលើកក្រោយខ្ញុំនឹងយកសុភ័ក្រធ្វើជាអ្នកកំដរខ្ញុំឲ្យបាននៅពេលនោះសុភ័ក្រនឹងចងចាំខ្ញុំហើយនឹងនឹកខ្ញុំជារៀងរាល់យប់ឆាប់ចេញមកអីតមកនេះនាងអោខ្ញុំមកខាងក្រៅនេះព្រោះថាខ្លាចយើងបន្លែងគ្នានៅខាងក្នុងខ្លាចម៉ាក់របស់នាងបានដឹងមែនទេនេះលួចចាប់ដៃខ្ញុំនឹងណែនហ៎ខ្ញុំមកធ្វើអំណងឯងសុំបីតែកាន់ដៃលោកបន្តិចចុះបើសិនជាចង់ចាប់ដៃរបស់ខ្ញុំប្រាប់តាមត្រង់មក
នេះនៅខាងក្រៅប៉ុណ្ណឹងផងទំនាំនៅក្នុងផ្ទះមិនដឹងគេធ្វើស្អីខ្លះទេនេះនេះមកឲ្យគេតាមដានប៉ុណ្ណឹងផងបើមិនតាមដានទៀតមួយរោគេគិតថាកូនជាមនុស្សល្ងង់ហើយអីចំណែកនាងក៏គេមើងងាយកូននេះកូនជាគូទៅដឹងគេផងគេធ្វើដល់ថ្នាក់ហ្នឹងប៉ុន្តែក្មួយរោនេះគេខ្វល់ពីនាងជាងកូនមិនគួរណាខំកថានាងក្មេងនោះហ่ะមិនមែនជាបញ្ហាខំកថានាងបានខុសតែនាងហ่ะលួចចាក់បែដងកូនពេលនេះម៉ាក់ចង់ធ្វើអ្វីលើនាងហ่ะក៏កូនលែងខ្វល់ដែរកូនស្អប់នាងព្រោះតែនាងហ่ะទៅបងរោលែងខ្វល់ជាមួយនឹងកូនក្នុងចិត្តបងរោហ่ะគ្មានកូនសំបីតែបន្តិចមួយរោគេហ៊ានឲ្យតម្លៃស្រីដែលលេងសើចនោះជាងកូនណាហើយគេមើលមិនឃើញតម្លៃកូនដល់ថ្នាក់ហ្នឹងផងម៉ាក់មិនឲ្យរឿងគ្រប់យ៉ាងវាលើសជាងហ្នឹងទីម៉ាក់នឹងប្រញាប់ធ្វើគ្រប់យ៉ាងដើម្បីឲ្យគួយរោហើយនឹងកូនបានរៀបការជាមួយនឹងគ្នាហើយក្មេងនោះម៉ាក់រកពិធីនឹងដោះស្រាយជាមួយនាងតែតាមមើលនាងនោះបាក់និយាយគ្នាណាមានតែម៉ាក់រកផ្លូវកាត់ទេម៉ាក់ចង់ធ្វើអីក៏កូនស្ដាប់តាមម៉ាក់គ្រប់យ៉ាងកូនស្រីម៉ាក់កូនទៅតែរឹងមាំកូនឈប់យំទៅណាព្រឹងអ្វីដែលថាម៉ាក់ធ្វើមិនបានកូនជឿលើម៉ាក់ទៅម៉ាក់នឹងធ្វើគ្រប់យ៉ាងដើម្បីកូនលោកស្រីតែគេលេងសើចមិនទាំងអាចប្រៀបបាននឹងកូនស្រីម៉ាក់ទៅម៉ាក់ធប់យំទៅណាអូនបើសិនជាអូនឆ្នៃម៉ូតឈុត12ពីហើយតោះយើងទៅលោមួយគ្នាទៅព្រោះអីបងមើលឃើញថាអនាគតកូនកំងបងគឺជាអូនបាយរឿងនេះឯងឈួតមែនតើណៃគេណាទៅលងស្លាញ់ឯងឬហើយឲ្យម៉ូតដែលឯងឆ្នៃលើកដំបូងឲ្យគេនឹងឯងដោគេប្រកាសជាឲ្យតារាម៉ូដែលដែលស្អាតស្អាតស្លៀកអីអូយចំកត់ចំកត់ចំកត់បងនិយាយមែនណាបងគិតថាគ្មានអ្នកណាសមជាងអូនទេសម្រាប់ឈុតអាពាហ៍ពិពាហ៍នោះព្រោះថាមានអូនគឺមានបងយើងជាគូជាមួយគ្នានោះអីបាយរឿងអើយឯងជាគាត់មែនតើមែនណា
នេះហើយដែរម៉ាញ់គិតតែពីគេសម័យជិញគេរហូតចឹងអូញ៉ាំសតែឡើងញ៉ាំឡើងញ៉ាំឡើងញ៉ាំឡើងអេងมันអាចលងស្រឡាញ់អបិរោគចិត្តហើយព្រះនារីនឹងបានទេទោះបីជានៅលើលោកលោកវិធានខ្ញុំមានការរវល់បន្តិចខ្ញុំសុំទៅមុននេះតិចតិចខ្ញុំមកវិញស្អាតខ្លាំងណាស់អូគឺខ្ញុំបានន័យថាទទួលយកបានអញ្ចឹងយើងចាប់ដើមថតទៅនាងជួយសម្ដែងបានល្អតិចទៅណាព្រោះអីក៏មកវាខាតពេលវេលាហើយយើងត្រូវថើបគ្នាច្រើនដងខ្ញុំមានបទពិសោធន៍ជាមួយនឹងការសម្ដែងនឹងបានច្រើនដែរអញ្ចឹងធ្វើតាមខ្ញុំទៅខ្ញុំដឹងហើយលោកមិនចាំបាញ់និយាយអីច្រើនទេដូចស្អាតឬមួយក៏ជាក្តីសម័យរបស់នាងចង់ថតជាមួយខ្ញុំទើបនាងត្រៀមបានល្អយ៉ាងនេះ
ណែនេះលោកដូចជាមនុស្សលើខ្លួនឯងពេកណាមនុស្សប្រភេទដូចជាលោកអញ្ចឹងណាគ្មានមនុស្សស្រីណាគេចង់រៀបការជាមួយឯងនេះខ្ញុំយល់ថាវាគ្រាន់តែជាការងារណាអញ្ចឹងឈប់កាត់អីប្រែប្រាស់ទៀតអូខេចឹងយើងទៅថតទៅម៉ាក់មានការអីមែនបានម៉ាក់ហើយពួកខ្ញុំមកជុំគ្នាទៅបញ្ញាំឆឹងឯងមើលខ្លួនឯងតាចាណាម៉ាក់ខ្ញុំគិតថានេះគេគ្រាន់តែថតម៉ូដដើម្បីផ្សាយពាណិជ្ជកម្មទេណាម៉ាក់ម៉ាក់ខ្វល់ទេតែទៅហៅដារ៉ូមកអោយម៉ាក់បាទម៉ាក់ជឿសុំគ្រប់គ្នាប្រហែលជាឆ្ងល់ហើយប៉ុន្តែអ្វីដែលខ្ញុំធ្វើទាំងអស់នេះគឺគ្រាន់តែជាទីផ្សាររបស់ខ្ញុំតែប៉ុណ្ណោះក្មួយឯងធ្វើបែបនេះស្មើមិនគោរពកូនស្រីអ៊ំតែកូនស្រីអ៊ំនឹងជាអនាគតគូសំណងរបស់ឯងតែឯងគួរតែថតម៉ូតនេះជាមួយនឹងរចនាទៅត្រូវអ៊ំស្រីខ្ញុំសូមបែងចែកការងារនឹងរឿងតបខ្លួនដាច់ទីតែបើសិនជាខ្ញុំធ្វើរឿងទាំងអស់នេះធ្វើឲ្យអ្នកទាំងអស់គ្នាមិនសប្បាយចិត្តចាំខ្ញុំដោះស្រាយអ៊ំស្រីល្អណាស់បើសិនជាឯងដោះស្រាយរឿងនេះបានយើងមិនចូលពាក់ព័ន្ធនេះតែបើដោះស្រាយរឿងនេះមិនបានយើងនឹងធ្វើឲ្យដល់ទីបំផុតរឿងទាំងអស់នេះខ្ញុំជាអ្នកធ្វើឡើងចឹងខ្ញុំនឹងធ្វើគ្រប់យ៉ាងឲ្យដូចដើមវិញថ្ងៃក្រោយបើចង់ធ្វើទីផ្សារឲ្យល្អជាងនេះឯងគួរត្រូវម៉ូដែលមកថតហើយបើត្រូវការម៉ូដែលប្រាប់បងចាំបងឲ្យលេខាគេទៅហៅមកឲ្យឯងធ្វើអញ្ចឹងអត់ត្រូវទេណាដឹងអត់ថាមនុស្សប្រមាណអ្នកដែលគេយកច្រឡំបងអូនគឺជាមនុស្សប្រុសបើសិនជាប៉ះពាល់ក៏មិនសូវជាមានបញ្ហាអីដែរតែគ្មានស្រីម្នាក់នោះអាចនឹងប៉ះពាល់បើសិនជាគេឃើញគេនឹងយល់ច្រឡំលើនាងមិនបើផាហេតុអីបាននៅសុកសុកកាត់ជើងនាងនោះឬមួយក៏ឯងស្គាល់នាងនោះហេគឺអត់ទេម៉ាក់អត់ស្គាល់ទេតែកូនឃើញម៉ាក់បារម្ភពីរចនាអញ្ចឹងហើយកូនគិតថាបើប៉ាម៉ាក់នាងឃើញប្រកាសជាបារម្ភដូចគ្នាគ្មានម្ដាយណាដែលមិនស្រឡាញ់កូននោះទេ
កម្មវិធីអីមែនទេតើបានជាដូចជុំគ្នាល្អម៉េះគឺគ្រប់គ្នាហើយនឹងម៉ាក់កំពុងតែឆ្ងល់ហ្នឹងណាឆ្ងល់លើអីតើម៉ាក់បរោះម្នាក់នៅក្នុងរូបភាពនេះគឺជាសង្សារឬមួយក៏ជាគូដណ្ដឹងរបស់បងសុភ័ក្រមែនទេមែនចឹងទេណាគឺគាត់គ្រាន់តែជាប្រធានក្រុមហ៊ុនដែលខ្ញុំធ្វើការតែប៉ុណ្ណោះហើយឈុតមួយហ្នឹងក៏ជាឈុតដែលខ្ញុំធ្វើរូបថតហ្នឹងគ្រាន់តែជាការប្រម៉ូតឈុតដល់ពីពីមួយហ្នឹងឯងអ្នកគ្រប់គ្នាកុំយកច្រឡំអីពួកយើងអត់មានតំណែងអីជាមួយគ្នាទេណានេះក្មួយសុភ័ក្រអត់ហ៊ាននិយាយឬមួយក៏ដោយសារតែភ្លៀងភ្លៀងពេកបានក្មួយសុភ័ក្រអត់និយាយអូយគឺមិនមែនប៉ិតមែនណាគឺពួកយើងអត់មានអីលើសពីអ្នករួមការងារជាមួយគ្នាឯងឈប់យកច្រឡំទៅម៉ាក់ថាបើសិនជាកូននេះក្រែងចិត្តម៉ាក់អីមិនបាយក្រែងចិត្តម៉ាក់ទេបើតាមម៉ាក់ចាំមិនខុសទេមនុស្សប្រុសម្នាក់ហ្នឹងឯងដែលគេមកតាមរកឯងដល់ទីនេះហើយគេសើបពីឯងគេចង់ដឹងព័ត៌មានពីកូនម៉ាក់គិតថាគេប្រកាសជាមានចិត្តចាប់អារម្មណ៍លើកូនស្រីម៉ាក់ជាមិនខាននេះឥឡូវចេះទៅបើកូនក៏មានចិត្តលើគេហើយគេក៏មានចិត្តស្រឡាញ់កូនរៀបការមួយគ្នាមកទេល្អអត់អូយអត់ទេណាម៉ាក់គឺវាគ្មានថ្ងៃនឹងកើតឡើងឯងគឺខ្ញុំមកគ្មានថ្ងៃទៅស្រឡាញ់មនុស្សដូចគេម៉ាក់មីងមីងហើយនឹងបងបងឈប់យកច្រឡំទៀតទៅភ័ក្រឈប់ទៅបងមានរឿងចង់និយាយមួយភ័ក្រតិចនេះបងមានរឿងអីនិយាយព្រមួយក៏រឿងខ្ញុំជាមួយនឹងលោកប្រធានខ្ញុំអត់មានអីបកស្រាយណាសុភ័ក្រចាំមកថាម៉េចនេះសុភ័ក្រព្រមស្រឡាញ់គេមែនអត់អត់ទេព្រោះនោះគឺអត់មានអីលើពីការងារបងកុំគិតច្រើនពេកហើយហេតុអីបានបងចាំបាច់សួរដេញដាលច្រើនម៉េចនេះបងមានបញ្ហាអីមែនទេនេះសុភ័ក្រណាស់ដូចបិចិត្តបងទេមែនអត់តាមប៉ាត់បងនេះលោកប្រធានខំប្រាប់ខ្ញុំតាំងពីព្រឹកមានរឿងដំណើរផ្សាំងថ្ងៃស្អែកនេះលោកប្រធានចង់ហៅសុភ័ក្រទៅដែរបងកាប់ទៅវិញទៅចាំថ្ងៃក្រោយចាំយើងនិយាយគ្នាទៅបានដែរនេះគឺហ៊ានដល់ថ្នាក់ប្រវោអូនទៅដើរលេងទៀតណាបងអត់យល់ព្រមទេណាតែបើសិនជាពូលារាទៅជាមួយបងយល់ព្រមសុភ័ក្រអាចទុកចិត្តគេបានទេគេជាមនុស្សប្រុសគេអាចគិតអត់ល្អពីសុភ័ក្របានគ្រប់ពេលរឿងហ្នឹងគឺខ្ញុំចែកគិតគូខ្លួនឯងណាបងកុំបារម្ភអីមួយនេះពូថាមកអីទៅណាមួយទៅធ្វើការបោះក្មួយទៅបងវិញសុំអញនេះហ่ะបងបកស្រែប្រាប់ម៉ាក់ហើយនៅបងស្រីប៉ុន្តែបងឈឺទេមិនលួងអូនឲ្យស្ងប់ចិត្តបន្តិចហ៎ក៏បងធ្វើមិនបានដែរគឺពេលហ្នឹងបងឃើញអូនមិនសប្បាយចិត្តអញ្ចឹងទៅបងក៏អត់ហ៊ានចូលខ្លាចអូនខំមកលើដើម
ណាមួយទៀតបងចង់ទុកស្ពេសឲ្យអូនឲ្យយើងស្ងប់ចិត្តបន្តិចវាគ្រាន់តែជាលេសឯងការប៉ះទៅខ្វល់ពីខ្ញុំបន្តិចក៏បងមិនចង់ដែរគឺបងខ្វល់ពីអូនតាតែគាត់ថាបងមិនចង់បង្ហាញពីអារម្មណ៍ខ្លាំងពេកអូនខឹងបងអីណាឥឡូវបងបង្ហាញការងារសិនចាំស្អែកចាំយើងទៅដើរលេងនៅរីសតជាមួយគ្នាព្រោះអីបងឲ្យនរ៉ារៀបចំហើយនេះបងនិយាយពិតមែនអត់ស្អែកយើងបានដើរលេងជាមួយគ្នាអូនស្ដាប់អត់ច្រឡំទេចាំទុកថានេះជាការលងចិត្តអូនដែលបងធ្វើឲ្យអូនសប្បាយចិត្តចុះអញ្ចឹងអូនទៅវិញសិនចាំបងបង្ហាញការងារសិនចាំស្អែកចាំយើងដើរលេងជាមួយគ្នានិយាយថាមិញបាទលោកធានគឺថាញឹមដូចជាលេងសើចជាមួយខ្ញុំច្រើនពេកហើយទុកពេលខ្ញុំគិតទៅណាចង់ខ្ញុំប្រាប់ដល់ក្រោយបាទលោកធានញៀងចង់លេងហ្គេមអីជាមួយនឹងខ្ញុំទៀតហើយមែនទេសុភ័ក្រមិនអីទេអ្វីដែលខ្ញុំឆ្ងល់ខ្ញុំកាន់តែចង់ដឹងសុភ័ក្រលោកធានគាត់យកព្រមតាមសំណើរបស់សុភ័ក្រឯងមិនអាចទៅរួចទៅរយៈពេលមួយអាទិត្យមិនតដល់លេងហើយត្រឡប់មកវិញបានណែគាត់ប្រាប់ថាទោះបីសុភ័ក្រចង់ស្នើសុំគាត់លើនេះទៀតក៏គាត់យកព្រមដែរអញ្ចឹងពូគាត់ថាសុភ័ក្រកុំប្រឹងធ្វើការពេកគាត់ថាត្រូវទៅផ្ទះសម្រាប់ទៅព្រោះកុំនៅដាក់យកពេកតែខ្ញុំអត់ចង់ទៅឯណាខ្ញុំនិយាយនឹងចង់ឲ្យគាត់បដិសេធឲ្យខ្ញុំទេពូក៏មិនដឹងធ្វើមិនដែរតែគាត់យកព្រមតាមសំណាក់សភៈទាំងអស់ហ្នឹងអញ្ចឹងពូត្រូវទៅផ្ទះមុនណាបាយបាយនេះសុបាយចិត្តឡើងផ្លឹកហ្នឹងឲ្យលោកធ្វើអញ្ចឹងដើម្បីអីខ្ញុំគ្មានធ្វើដើម្បីអីទេនេះគ្រាន់តែជារង្វាន់សម្រាប់នាងក្នុងការខិតខំធ្វើការតែប៉ុណ្ណោះឈុតដែលនាងបានឆ្នៃម៉ូតនោះខ្លះជាឈុតដល់ពីពីដែលពេញនិយមលើទីផ្សារហើយម្យ៉ាងទៀតនាងប្រកែកសម្ដែងណាសម្ដែងគ្រប់គ្នាបានយល់ច្រឡំថាយើងតាក់ទងគ្នានេះខ្ញុំដឹងណាថាលោកធ្វើមិនមែននៅក្នុងអំណងអីល្អទេខ្ញុំគិតអំណងអីទេគំនិតទាំងអស់នេះគ្រាន់តែជាទីផ្សាររបស់ខ្ញុំតែប៉ុណ្ណោះខ្ញុំដឹងថារាល់ទង្វើដែលលោកធ្វើមិនមែនក្នុងអំណងល្អអីទេ
លោកចង់ឲ្យគ្រប់គ្នាយកច្រឡំហើយលោកអត់ចង់ទទួលកំហុសដែលលោកធ្វើដាក់រចនាហើយលោកថែមទាំងមិនចង់យកគេធ្វើជាគូទៅដឹងទៀតមែនទេទទួលខុសត្រូវខ្ញុំអត់ធ្វើឲ្យខុសបានខ្ញុំត្រូវទទួលខុសត្រូវគឺលោកធ្វើឲ្យគេស្រឡាញ់លោកហើយលោកព្យាយាមធ្វើបាបចិត្តគេនោះអីនេះនាងគិតវែងឆ្ងាយតែម្នាក់ឯងទេហើយគិតថាខ្ញុំជាមនុស្សអក្រក់ទៀតហ៎មែនទេគឺលោកមិនមែនជាមនុស្សអីល្អទេបើនាងគិតថាខ្ញុំជាមនុស្សអក្រក់នាងក៏លេចមើលជុំវិញខ្លួននាងមើលឥឡូវនេះយើងមានតែ2នាក់ទេបើខ្ញុំជាមនុស្សអក្រក់នាងមិនខ្លាចខ្ញុំធ្វើបាបទេហ៎ជឿថយសលេងនេះបានអត់បើស្ដាប់ផងជ្រៀងផងអញ្ចឹងអ្នកស្ដាប់ទៅស្ដាប់មិនស្គាល់ណាតាមតែគេតែគេស្រែកខត់គេឈប់ស្រែកគេហើយលោកចង់ធ្វើស្អីហ្នឹងគឺបងចង់មើលថាអូននោះអីព្រោះពួកគេទុកអូនចោលអត់ខ្វល់ពីអូននេះហើយមកនេះអានមកខ្ញុំនឹងចង់បានអីគឺបងចង់ថាមអូននោះអីបងនឹងច្បាស់ខ្លួនឯងហីព្រោះថាកសែផ្នែកបងពេលដែលមើលពួកគេនៅតុអាហារបងសម្លឹងគេពេលដែលពួកគេបានហើយរចនាចង់គិតអីគិតទៅតែពេលនេះបងចង់នៅម្នាក់ឯងមនុស្សដូចជាលោកមិនមែនជាចំណងរបស់ខ្ញុំផងហេតុអីខ្ញុំត្រូវអៀនអូអញ្ចឹងល្អហើយខ្ញុំស្លៀកពាក់បែបណាក៏ដោយក៏អត់មានប៉ះពាល់ជាមួយនឹងអារម្មណ៍របស់នាងដែរឬមួយក៏នាងប៉ងចង់